ដល់ពេលតែដល់នងធ្វើអៀនអៀនឯណាត្រូវអ្ហាមៃត្រីអៀនទៅដបងពេលកន្លែងកាំងនេះតែគេថាអីអ្នកស្រុកទៅចូលមកឡើងស្ងាត់ជ្រាបអញ្ចឹងអត់តន់ជ្រាបមែនជ្រាបតែតែជ្រាបតែហើយណាគាត់ចិត្តនិយាយទៅខ្វាន់ទៅណាតែអ្នកខ្លះអង្គមែនដូចខនអីថាខ្ញុំត្រូវអ្នកណាអត់ទៅនិយាយអញ្ចឹងដូចចឹងម៉ែខនមិនរួចទេមកសម្បីតែចឹងទីឯងលេងមួយគ្នាក៏ខនអត់សឹងនិយាយមែនអត់សឹងនិយាយអឺរូបបោកតិចអូបានមកនេះអស់គ្នាមើលបងនិយាយរឿងយើងណាហើយការងារមិនចាក់កូនណាបងគិតមើលបងលីគាត់ថាចាក់អង្គុយរាប់ពងមាន់ធម្មតាណាបងលីរាប់វីដេអូណារាប់គាត់ការគាត់នៅដល់ឌីខមមិនយើងមែនឥឡូវហ្នឹងណាហើយខ្ញុំហ្នឹងមានពេលរាប់ពងមាន់យោបងណាខ្ញុំដែរថតពងហ្មងអីចេះខ្ញុំដែរតែពងឯគ្រប់ដាក់ទៅអត់ទៅអត់ទៅយ៉ាងទៅតែក្រុមឯងដល់កាន់បោះនេះឯងឯងយ៉ាងក្បាលហើយព្រៀងណាស់ព្រៀងទីវាយទៅទិញខ្សែចកេះបោះគ្រូអាគីណេតហ្នឹងហ្នឹងបើស៊ីទីហ្នឹងនៅសក់នឹងណាតិចខ្ញុំទៅគេវាយទៅជាមួយចឹងហ្នឹងតោះនេះបាត់មកនេះបងឯងទៅអ្នកដែលឆ្លត់ទៅគេវាយមានតែស្រីតែអាចស្រីត្រីឯងហ្នឹងចោលបារាយតែទៅតែទៅរបស់គេហ្នឹងទៅហើយអរតាមស្រីទៅទៅមែនភ្លឺស្រ័យយុវតិអានោះភ្លឺស្រ័យទៅជួយឲ្យក្បួនក្បួនជីធំស្រួលដូចបាក់កងងាប់ទូឯងពោះអឺខែដឹកក្តាប់អីហ្នឹងដឹកក្តាប់បើថាឃើញគ្នាទៅជិះគ្នា500ម៉ែត្រមុនហ្នឹងមិនចឹងទូប៉ុណ្ណាវាទូទូមែនតើជិះបានម៉ូតូមួយតាមជើងឃើញសាច់ជើងទាំងអស់ហើយសណ្ឋានភ្លឺស្រែក៏បានដែរខ្ញុំទៅមួយគេភ្លឺស្រែហ្នឹងណាចូលភ្លឺស្រែនៅនោះគេដឹកក្តាប់ដឹកអីចឹងតាមជើងភ្លឺស្រែហ្នឹងណាសាច់ជើងមនុស្សសាច់ដើមតោជើងមនុស្សភ្លឺស្រែខ្ញុំអត់ទេជីវតោបានទេដល់បាដើទេបានដល់ជួចស្មៅឲ្យគោទេមិនមែនជាផ្លូវរបស់មនុស្សទេអត់ទេភ្លឺស្រែនឹងហើយគេធ្វើជីវតោស្រុកនឹងស្រែមែនទេស្រុកលើចឹងស្រុកខាងលើស្រុកខាងលើទៅស្រុកលើនេះអុយថានឹងកដៅអញ្ចឹងអុយខែនេះអូនចឹងទៅទៅអញ្ចឹងត្រូវទៅយោលេយោឆាន់អត់ទេយោលេរៀប